ស្វាកុមការដំណឹងអន្តរជាតិ update today មេបញ្ជាការយោធាមួយរូបរបស់អ៊ុយក្រែនបានបញ្ជាក់ឲ្យដឹងថារដ្ឋតវពិបត្តិទីក្រុងមូស្គូរបស់រុស្ស៊ីកំពុងតែមានបំណងអូសបន្លាយសង្គ្រាមនេះយូរអង្វែងតទៅមុខទៀតដើម្បីលើបយកទឹកដីអ៊ុយក្រែនដើមមូលគណៈនេះទីក្រុងយុទ្ធសាស្ត្រពីក៏កំពុងតែរងការវិប្រហាឥតស្រាកស្រានផងដែរពីសំណាក់រុស្ស៊ី យោងតាមសម្ដីរបស់មន្ត្រីជាន់ខ្ពស់អ៊ុយក្រែនគឺលោក Alexey Golono បានដកស្រង់ដោយសារព័ត៌មានអាចារ្យសារៈបានដឹងថារដ្ឋាភិបាលវិមានក្រឹមឡាំងនៃប្រទេសរុស្ស៊ីកំពុងតែចង់បន្លាយសង្គ្រាមប្រដាប់អាវុធនេះឲ្យក្លាយជាសង្គ្រាមដរាមរៃគោដៅចម្បងរបស់សត្រូវនោះគឺដើម្បីឲ្យប្រសាពយកដំបនដែលជារបស់អ៊ុយក្រែននិងរងស្ទៀកដំណើរការរបស់អ៊ុយក្រែនក្នុងការចូលរួមរស់ជាមួយសមាជិកសហភាពអឺរ៉ុប តាមការចេញផ្សាយដោយប្រពភដដនេះគឺទទួលបានដំណឹងថាបដចុបបាញ់រវាងប្រទេសទាំងពីរມັນបានកើតឡើងទេនៅក្នុងរដូវគ្រិស្មានេះហើយបច្ចុប្បន្នក៏គ្មានការចរចាណាមួយដើម្បីបញ្ចប់សង្គ្រាមដែលផ្ទុះឡើងរយៈពេលជាង10ខែនេះផងដែរយ៉ាងណាមិញនៅពេលនេះទីក្រុងយុទ្ធសាសពីរដែលជាគោលដៅវាយប្រហាររបស់រុស្ស៊ីនោះគឺទីក្រុងភៀកខាងកើតប៉ាមុតនិងអាឌីវកា ហើយទីក្រុងខឺសិនក៏រងការបាញ់ស្ទោជារឿយៗផងដែរកណះរុស្ស៊ីកំពុងតែព្យាយាមឈូជើងឲ្យបានរងមាំនៅក្នុងតំបន់សាបូរេស៊ីមន្ត្រីនៅខឺសិនបានបញ្ជាក់ថាការវាប្រហារកាពីលើមុនបានសម្លាប់មនុស្សចំនួន2នាក់ហើយហេតុថារាជណសម្ព័ន្ធអាកិស៊ីននេះនៅក្នុងទីក្រុងនេះក៏ត្រូវបានកាត់ផ្តាច់ផងដែរ សូមជំរាបជូនថានៅមួយរយៈចុងក្រោយនេះរុស្ស៊ីបានបដោតលึกការវាប្រហារពីចម្ងាយឬហេដ្ឋារចនាសម្ព័ន្ធអាកាសស៊ីនីនៅក្នុងទីក្រុងធំធំរបស់អ៊ុយក្រែនស្របពេលដែលអាការសាស្ត្រធិតកំពុងតែចោះត្រជាខ្លាំងនំអោយពលរដ្ឋជួបការលំបាកព្រោះมันអាចប្រើម៉ាស៊ីនកម្ដៅតាមផ្ទះបានកាលពីថ្ងៃប្រហ័សទី15ខែធ្នូម្សិលមិញនេះប្រធានាធិបតីអាមេរិកលោកជូបៃដិនបានប្រកាសថា លោកគំត្រូលសុខភាពអាហ្វ្រិកចូលរួមនៅក្នុងប្រទេសសេដ្ឋកិច្ចជឿន G20 យោងតាមការចេញផ្សាយរបស់នាយកអាជ្ញាសារា នេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋបាលទីក្រុងវ៉ាស៊ីនតោនដើម្បីពង្រឹងចំណងមិត្តភាពជាមួយដំបន់ដែលទទួលបានអតិភិបក្រៅពីគេបងអស់នៅប្រមាណឆ្នាំចុងក្រោយនេះនៅក្នុងចំណုပ်គម្ពូលអាមេរិកាំងអាហ្វ្រិកលោកប្រធានាធិបតីអាមេរិកាំងរំពឹងថានឹងអាចបង្កើនសេដ្ឋកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធបន្ថែមទៀតជាមួយនឹងប្រទេសនៅក្នុងដំបន់នៅក្នុងចំណုပ်ដដាលខាងដើមលោកជូបៃដិនបានមានប្រសាសន៍ថាអាហ្វ្រិកត្រូវមានវត្តមាននៅក្នុងក្របខិច្ចការពិភាក្សាទាំង អះដែលពាក់ព័ន្ធទៅនឹងផលវិបាកផ្សេងៗនៅទូទាំងពិភពលោកក៏ដូចជាការពិភាក្សាជាមួយស្ថាប័នពាក់ព័ន្ធផ្សេងៗផងដែរយ៉ាងណាក៏ដោយកិច្ចថ្លែងសន្តរកថារបស់លោកជូបៃដិននិងជំនួបកម្ពុជានេះត្រូវបានគេមើលឃើញថាមានគោដៅរដ្ឋចំណងមិត្តភាពរវាងអាមេរិកនិងតំបន់នៅអាហ្វ្រិកខណៈអាមេរិកផ្ទាល់ក៏គំងតែមានចំនួនជាមួយនឹងចិន ក៏ឡងមកចិនក៏បានចូលមកពង្រឹងឥទ្ធិពលរបស់ខ្លួននៅតំបន់ផ្សេងៗរួមទាំងតំបន់អាហ្វ្រិកផងដែរដោយជាស្ដេចស្ដាយធំហិមពាណិជ្ជកម្មរវាងចិននិងអាហ្វ្រិកនៅពេលបច្ចុប្បន្ននេះគឺធំណាស់រវាងអាមេរិកនិងអាហ្វ្រិកទៅដល់4ដងឯណោះសូមបញ្ជាក់ថានៅក្នុងសហភាពអាហ្វ្រិកទាំងមូលគឺរួមមាន55ប្រទេសហើយគិតរហូតមកដល់ពេលនេះគឺមានតែអាហ្វ្រិកខាងត្បូងមួយតែប៉ុណ្ណោះដែលជាសមាជិកនៃប្រទេសសេដ្ឋកិច្ចជឿនលឿន G20 នៅពេលថ្មីៗនេះប្រទេសរុស្ស៊ីបានសម្ដែងក្តីបារម្ភយ៉ាងខ្លាំងគណៈដែលប្រទេសអាមេនីនិងអាហ្សេរៃស្ថានកំពុងតែផ្ទុះជម្លោះជាមួយនឹងគ្នាម្ដងទៀតរហូតមានការបិទច្រកធ្វើដំណើរដ៏សំខាន់សម្រាប់ចំពោះទៅកាន់ដំបន់ Nagorno-Karabakh ទៀតផង តាមការเรียกការពិសារព័ត៌មានរយទើបានឲ្យដឹងបន្តថាប្រទេសទាំងពីរអាមេនីនិងអាហ្សេបៃសង់តែងតែប៉ះទង្គិចគ្នាជារឿយៗដើម្បីដណ្ដំដំប៉ុនណាហ្កាណូការបាក់ជាកម្មសិទ្ធិខ្លួនគណៈជាស្ដាយតំបន់នេះត្រូវបានសហគមន៍អន្តរជាតិទទួលស្គាល់ថាជារបស់អាហ្សេបៃសង់ ប៉ុន្តែមានពរ៉ាត់អាម៉េនីជាង120000អ្នកបន្តរស់នៅទីនោះយ៉ាងណាមិញនៅពេលថ្មីថ្មីនេះពរ៉ាត់អអាសេបៃ្សង់មួយក្រុមបានតាំងខ្លួនជាកម្មជួនបរិស្ថានបានធ្វើការបិទផ្លូវដែលមានឈ្មោះថាផ្លូវ Lachin ដែលជាច្រកតែមួយគត់សម្រាប់ធ្វើដំណើរនិងដឹកជញ្ជូនទំនិញស្បៀងអាហារសម្ភារៈវិជ្ជសាទៅកាន់តំបន់ Nagorno-Karabakh ជួញបញ្ហានេះនយោរដ្ឋមន្ត្រីអាម៉ានីគឺលោកនីខូបានមានប្រសាសន៍ថានៅប៉ុន្មានថ្ងៃចុងក្រោយនេះស្ថានភាពមនុស្សធម៌នៅក្នុងតំបន់ Nagorno-Karabakh គឺកាន់តែយ៉ាប់យ៉ឺនខ្លាំងហើយដំបូងឡើយពរដ្ឋអអាហ្សេរបៃ្សង់បិទច្រក Lachin បន្ទាប់មកពួកគេថែមទាំងបានបិទបំពង់ហូហ្គាក្រុមអ្នកតាវ៉ាទាំងនោះ ត្រូវបានរដ្ឋាភិបាលអាហ្សេបៃសង់ជាអ្នកបញ្ជូនមកដើម្បីរៀងគតុបដំណើរពលរដ្ឋអាម៉ានីធ្វើដំណើរទៅកាន់តំបន់ណាហ្កាណូហ្ការាប៉ានេះសូមជំរាបជូនថាក្រុមអ្នកតវ៉ាបတ်ផ្លៅរបស់អាហ្សេបៃសង់បានប្រមូលផ្ដុំគ្នាធ្វើការបិទចរាចររបៀងបើទោះបីជាមានកងកម្លាំងរក្សាសន្តិសុខរុស្ស៊ីប្រមាណជា5000នាក់ដែលចូលមកតាំងក្នុងឆ្នាំ2020មកជួយអនដ្រាគុំកាដ ாய் សូមអរគុណសម្រាប់ការតាមដានដំណឹងអនដ្រាជាតិ Update Today